English class, English for Cambodia Book 5, and today we'll be learning Chapter 1 around Southeast Asia and Unit 1 ASEAN. Okay, so Unit 1 around Southeast Asia មានន័យថានៅជុំវិញប្រទេសអាស៊ីអាគ្នេយ៍ Unit 1 មេរៀនទី1គឺនិយាយអំពី ASEAN គឺមកពីពាក្យពេញថាAssociation of Southeast Asian Nation មានន័យថាជាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលមានចំនួន10ប្រទេសហើយនៅក្នុងនោះក៏មានប្រទេសកម្ពុជាយើងមួយផងដែរ Okay, so now let's we go to section A altogether. Section A talk about the flags and ask and answer the question. Okay, so what you have to do is to answer the two questions below. The first one is, what countries do these flags belong to? And the second question, which association do all these countries belong to? ចឹងសំណួរទី1បងប្អូនឆ្លើយមកតើទង់ជាតិទាំងអស់នេះមានមានប្រមាណ2 4 6 8 okay 1 2 3 4 5 6 7 8 so which flag what country do this flag belongs to ចឹងតើទង់ជាតិទាំងអស់នេះគឺតំណាងឲ្យប្រទេសអ្វីដែរ okay ហើយនឹងទី2តើប្រទេសទាំងអស់នេះគឺជាប្រទេសសមាជិករបស់សហគមន៍អ្វីតើ okay the first one, I think you know already, it belongs to Cambodia, right? Yeah. This is the national flag of Cambodia, and the second one is Singapore. Okay, Singapore. The third one is Laos. The fourth one belongs to Brunei Darussalam, okay, Brunei Darussalam, Brunei, and the fifth one, but on the second row, is the flags of Thailand, okay, the flags of Thailand, Vietnam, Indonesia, and the last one is Malaysia, okay, and all of these flags or these countries belong to an association called ASEAN that we are going to study all together below. Okay, now we go to section B all together. Section B, the first thing you have to do is to read about ASEAN, okay, the article below, and then read the table. Are the statement true or false? If false, give the correct information. Okay, so before we go to the reading of this article, we are going to learn some key vocabulary first, and then we are going to read the article all together. Okay, hello once again, and we are going to learn key vocabulary in the article all together. Chapter 1 around Southeast Asia and Unit 1 ASEAN. So the first word is Kekka, okay, like the Minister of Foreign Affairs, Minister Ratmantri Kekka Borte, Chung Affair, Minister Pitika, Riko Kekka, earn event, matter, or happening. ចឹងខ្ញុំសូមឲ្យបងប្អូនកែកន្លែងនេះដោយសារនេះជាឯកសាររបស់អង្គការ Peace Corps Cambodia ខ្ញុំយកឯកសាររបស់គេមកបង្ហាញពួកយើងហើយដោយសារអ្នកមានពេលរៀបឡើងវិញអញ្ចឹងខ្ញុំក៏បង្ហាញបែបនេះតែម្ដងអញ្ចឹងបងប្អូនត្រូវកែកន្លែងនេះពិធីការហ្នឹងយើងដូរមកទៅជាកិច្ចការវិញអូខេកិច្ចការពិធីការហ្នឹងមិនខុសទេក៏ប៉ុន្តែវាមានន័យនៅក្នុងអត្ថបទយើងមានន័យថាកិច្ចការអូខេ affair កិច្ចការចឹងឲ្យយើងន័យថា an event, matter, or happening. បន្តមកទៀតគឺ we learn focus មានន័យថាផ្ដោតទៅលើអ្វីមួយ okay, to direct your attention to something. Focus on
focus on the economic development នៅក្នុងអត្ថបទ focus on the economic development គឺផ្ដោតទៅលើការអភិវឌ្ឍសេដ្ឋកិច្ចឧទាហរណ៍អញ្ចឹងអូខេអញ្ចឹង focus ផ្ដោតទៅលើថ្នាក់ពាក្យវាជាកិរិយាសព្ទ indicate បង្ហាញឬក៏ចង្អុលបង្ហាញថាអូខេបន្តមកទៀតគឺ including រួមមានឬក៏រួមទាំងអូខេរួមមានឬក៏រួមទាំង mean to put into a group អញ្ចឹងរួមមានទាំងអ្វីមួយឬក៏រួមមានទាំងកម្ពុជាផងនៅក្នុងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហ្នឹងអញ្ចឹង including មានន័យថាបែបហ្នឹងរួមទាំង membership សមាជិកភាពអូខេសមាជិកភាពថាពាក្យជា noun being a member of a group ក្នុងអត្ថបទរបស់យើងគេនិយាយថា the membership of a Cambodia was accepted អូខេមានន័យថាសមាជិកភាពរបស់កម្ពុជាត្រូវបានគេទទួលស្គាល់ឬក៏ទទួលយកក្នុងឆ្នាំ1999 in 1999 ចឹងមក nation ជាតិសាសន៍ឬក៏ប្រជាជាតិឬក៏ជាតិអូខេវាមានន័យថា a country made up of people living under their own government ជាប្រទេសដែលមានប្រជាជនរស់នៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលចឹងមកអញ្ចឹង nation ជាតិសាសន៍ឬក៏ប្រជាជាតិបាទបន្តមកទៀតគឺយើងមាន negotiation ការពិភាក្សាឬក៏ក្នុងន័យនេះមានន័យថាការចរចានៅក្នុងអត្ថបទរបស់យើងការចរចា discussion that help people agree on something អញ្ចឹងជាការពិភាក្សាឬការចរចាដែលជួយឲ្យមនុស្សសម្រេចឯកភាពគ្នាទៅលើបញ្ហាអ្វីមួយបានអញ្ចឹងយើងដឹងដូចនៅក្នុងអត្ថបទយើងគឺសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហ្នឹងបង្កើតឡើងដោយសារមានការចរចាគ្នារវាងប្រទេស4ដំបូងឡើយហ្នឹងចរចាគ្នាហើយបង្កើតជាសមាគមនឹងមកហើយក្រោយមកទៀតក៏មានប្រទេសផ្សេងចូលរួមជាពិសេសគឺប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហ្នឹងតែម្ដងអញ្ចឹងនឹងគេហៅថាកិច្ចចរចាកិច្ចពិភាក្សានឹងឯង negotiation ការពិភាក្សាឬក៏ការចរចាឬកិច្ចចរចាបាទបន្តមកទៀតគឺ region តំបន់ an area of a surface that has a certain type of land and climate អូខេអញ្ចឹង region គឺតំបន់ជាតំបន់មួយនៅលើផែនដីយើងផ្ទៃផែនដីយើងដែលមានទឹកដីក៏ដូចជាអាកាសធាតុខុសប្លែកពីគ្នាអញ្ចឹងមក stand for មានន័យថាឬក៏តំណាងឲ្យអូខេ stand for មានន័យថាឬតំណាងឲ្យតែក្នុងនេះគេដាក់ថា phrase ជា clear អញ្ចឹង to mean អូខេ stand for to mean ដូចជា ASEAN stands for the Association of Southeast Asian Nation អញ្ចឹង ASEAN មានន័យថាឬក៏មកពីពាក្យពេញថាអូខេ stand for association សមាគមa group of people join together for a common purpose or interest ជាសមាគមមានន័យថាជាក្រុមមនុស្សមួយក្រុមដែលចូលរួមគ្នាបង្កើតបានជាអ្វីមួយក្នុងគោលបំណងរួមឬក៏ផលប្រយោជន៍រួម common purpose ខ្លះនេះ common purpose គឺមានន័យថាផលប្រយោជន៍រួមឬក៏គោលបំណងរួមអូខេcommon purpose គោលបំណងរួម or common interest ផលប្រយោជន៍រួមបន្តមកទៀតគឺយើងមាន union សហភាពឬក៏សហជីពគេនៅតាមរោងចក្រគេហៅថាសហជីពតែក្នុងអង្គការគេហៅសហភាពអញ្ចឹងមកសហភាពអឺរ៉ុបអូខេ European Union ជាដើមចឹងអញ្ចឹង union សហភាពឬក៏សហជីព an organization of working people or companies ជាអង្គការឬក៏ស្ថាប័នដែលមានមនុស្សធ្វើការឬក៏ក្រុមហ៊ុន intention គម្រោងអូខេ plan intention ក្នុងនេះគេថាគម្រោងឬក៏ plan ឬក៏ផែនការអូខេអ
ចឹងពីកលឹះគឺមានតែប៉ុណ្្នឹងទេហើយយើងនឹងទៅរៀនឬក៏អានអត្ថបទទាំងអស់គ្នានៅពេលបន្តិចទៀតនេះ Okay, now we have learned the keywords already and let's begin reading all together. ASEAN is an association of countries in Southeast Asia. It is made up of 10 countries including Cambodia. They are Thailand, Malaysia, Indonesia, Brunei, the Philippines, Myanmar or Burma, Laos, Vietnam, Singapore and Cambodia. Okay, and the second paragraph. In 1967, the Ministry of Foreign Affairs from 5 of these countries held important negotiations in Bangkok, which focused on a possible union of countries in the region. After 3 days of lively discussion, on the 8th of August, they succeeded in reaching an agreement and set up an association called ASEAN, which stands for the Association of Southeast Asian Nations. The countries that became the first members of the association were Indonesia, Malaysia, the Philippines, Singapore, and Thailand. Brunei joined the group in 1984, and in 1997, 3 more members, Vietnam, Laos, and Myanmar, were accepted into this community of nations. During the late 1980s and early 1990s, ASEAN played an important part in ending the fighting in Cambodia. Eventually, after long negotiations in Hanoi in April 1999, the membership of Cambodia was accepted and it joined as ASEAN 10th member. ASEAN was originally set up during the Vietnamese War to support democracy in Southeast Asia. Its main purpose is to increase economic development, provide security, and help keep peace in the region. These useful intentions are clearly indicated in the original 1967 joint agreement. In January 1992, ASEAN members agreed to set up a free market area and to cut tax on most imports over a 15-year period beginning in 1993. Okay, ចឹងយើងអានចប់ទាំងអស់គ្នាឥឡូវយើងត្រឡប់មកមើលឡើងវិញ Paragraph ទី 1 គេនិយាយថាម៉េចគេថា ASEAN គឺជាសមាគមនៃបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ Okay, Association យើងដឹងអាគ្នាគឺសមាគមហើយ Southeast Asia គឺអាស៊ីអាគ្នេយ៍ ចឹង ASEAN គឺជាសមាគមមួយនៃប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហ្នឹងហើយវាបង្កើតឡើងដោយមានប្រទេសចូលរួមចំនួន 10 រួមមានទាំងកម្ពុជាផងដែរចឹងកម្ពុជាយើងក្លាយជាសមាជិកចុងក្រោយគេគឺនៅឆ្នាំ 1999 ចឹងបន្តទៀតគេថាប្រទេសទាំងអស់នោះគឺមានដូចជាប្រទេសថៃ ម៉ាឡេស៊ី ឥណ្ឌូនេស៊ី ប្រ៊ុយណេ ហ្វីលីពីន ភូមាឬក៏មីយ៉ាន់ម៉ាឬក៏បឺម៉ា Okay, ឡាវ វៀតណាម សិង្ហបុរីឬក៏សិង្ហបុរីហើយនិងប្រទេសកម្ពុជាយើង បាទបន្តមកទៀតនៅក្នុងឆ្នាំ 1967 រដ្ឋមន្ត្រីក្រសួងការបរទេស Ministers of Foreign Affairs from 5 of these countries held important negotiation in Bangkok, which focused on a possible union of countries in the region. ចឹងគេថានៅក្នុងឆ្នាំ 1967 រដ្ឋមន្ត្រីក្រសួងការបរទេសមកពីប្រទេស5មកពីប្រទេសទាំង 5 ហ្នឹងបានធ្វើការចរចាដ៏សំខាន់មួយនៅក្នុងទីក្រុងបាងកកប្រទេសថៃដែលការចរចានេះគឺផ្ដោតសំខាន់ទៅលើការ
រួបរวมគ្នានៃប្រទេសនៅក្នុងតំបន់ការរួបរวมគ្នាដែលអាចធ្វើទៅបានចំណុចរួបរวมប្រទេសដែលអាចធ្វើទៅបាននៅក្នុងតំបន់ okay possible union of country មានការរួមបញ្ចូលគ្នាប្រទេសរួមសហការគ្នាជាសហជីពជាសហគមន៍ដែលយើងអាចធ្វើទៅបាននៅក្នុងតំបន់ហ្នឹង After 3 days of lively discussion on the 8th of August, they succeeded in reaching an agreement and set up an association called ASEAN, which stands for the Association of Southeast Asian Nations. ចឹង3ថ្ងៃក្រោយពីការចរចាគ្នាការពិភាក្សាគ្នាដ៏រស់រវើកនៅថ្ងៃទី8ខែសីហាពួកគេក៏បានទទួលជោគជ័យរហូតដល់បានទទួលជោគជ័យរហូតដល់សម្រេចបានកិច្ចព្រមព្រៀងមួយហើយនឹងបង្កើតជាសមាគមមួយដែលមានឈ្មោះថា ASEAN ឬសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលសមាគម ASEAN នេះគឺជាពាក្យពេញរបស់វាគឺមកពីពាក្យថា The Association of Southeast Asian Nations okay stand for ASEAN stand for the Association of Southeast Asian Nations បន្តមកទៀតគេថា the countries that became the first members of the association were Indonesia, Malaysia, the Philippines, Singapore and Thailand ចឹងប្រទេសដំបូងគេដែលបានក្លាយជាសមាជិកនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍នេះគឺមានប្រទេសដូចជា Indonesia, Malaysia, Philippines, Singapore ហើយនិងប្រទេសថៃហើយក្រោយមកទៀតគឺ Brunei joined the group in 1984 and in 1997 three more members Vietnam, Laos and Myanmar were accepted into this communities of nations okay ចឹងBrunei ចូលរួមនៅក្នុងក្រុមសមាជិកប្រទេសអាស៊ីអាគ្នេយ៍នេះចំនួនចូលរួមនៅក្នុងឆ្នាំ1984ហើយក្នុងឆ្នាំ97ក៏មានប្រទេសជាសមាជិក3ទៀតគឺវៀតណាមឡាវហើយនិងមីយ៉ាន់ម៉ាក៏ត្រូវបានទទួលឲ្យចូលនៅក្នុងសហគមន៍ប្រជាជាតិនេះដែរហើយបន្តមកទៀតគេថាម៉េច During the late 1980s and early 1990s ASEAN played an important part in ending the fighting in Cambodia ចឹងនៅក្នុងចន្លោះឆ្នាំនៅចុងឆ្នាំ1880ទសវត្សរ៍ឆ្នាំ1980 sorry ហើយនឹងដើមឆ្នាំ1990គឺក៏ទសវត្សរ៍ឆ្នាំ1990ហ្នឹងសមាគមអាស៊េអាននេះបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការបញ្ចប់ជម្លោះ okay fighting ជម្លោះនៅក្នុងប្រទេសកម្ពុជាយើង Eventually after long negotiation in Hanoi in April 1999 the membership of Cambodia was accepted and joined as ASEAN's 10 member នៅទីបញ្ចប់នៅទីបំផុតក្រោយពីការចរចាគ្នាអរិយពេកជាយូរមកនៅក្នុងទីក្រុងហាណូយប្រទេសវៀតណាមក្នុងខែមេសាឆ្នាំ1999សមាជិកភាពកម្ពុជាក៏ត្រូវបានគេទទួលយកហើយក៏បានចូលរួមជាសមាជិកទី10របស់សមាគមនេះតែម្ដងទៅ Okay ASEAN was originally set up during the Vietnamese War to support democracy in Southeast Asia. Its main purpose is to increase economic development, provide security and help keep peace in the region. ASEAN ត្រូវបានបង្កើតឡើងជាលើកដំបូងគឺនៅក្នុងសង្គ្រាមវៀតណាមក្នុងសម័យសង្គ្រាមវៀតណាមដើម្បីជាការគ្រប់គ្រងទៅលើលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍ក្នុងតំបន់អាស៊ីអាគ្នេយ៍គោលបំណងសំខាន់របស់សមាគមនេះគឺដើម្បីបង្កើនការអភិវឌ្ឍសេដ្ឋកិច្ចផ្ដល់សន្តិសុខក៏ដូចជាជួយថែរក្សាសន្តិភាពនៅក្នុងតំបន់ These youthful intentions are clearly indicated in the original 1967 joint agreement ហើយគោលបំណង
តើមានប្រយោជន៍ទាំងអស់នេះគឺត្រូវបានឆ្លុះបញ្ចាំងយ៉ាងច្បាស់នៅក្នុងកិច្ចព្រមព្រៀងរួមឆ្នាំ1687 ដើម In January 1992, ASEAN members agreed to set up a free market area and a cut tax on most imports over a 15-year period begin in 1993. តើមកទៀតគឺនៅខែ January មករាឆ្នាំ1992 សមាគមអាស៊ានសមាជិកសមាគមអាស៊ានក៏បានយល់ព្រមឬក៏ឯកភាពគ្នាបង្កើតជាតំបន់ទីផ្សារសេរីមួយហើយនឹងគោលបំណងគឺដើម្បីកាត់បន្ថយពន្ធទៅលើការនាំចូលភាគច្រើនក្នុងរយៈពេល15ឆ្នាំចាប់ដើមពីឆ្នាំ1990មកអូខេចឹងខ្លឹមសាររបស់គេមានតែប៉ុណ្្នឹងទេហើយ and I think that's all and if after reading this you are going to answer the true false statement below from 1 to 5 ចឹងយើងមានសំណួរលក្ខណៈខុសហើយនឹងត្រូវអំពីអត្ថបទហ្នឹងពី1រហូតដល់5បងប្អូនគ្នាឆ្លើយមកបើសិនជាខុសបើសិនជាត្រូវយើងដាក់ true បើសិនបើខុសយើងដាក់ false ហើយយើងឲ្យចម្លើយត្រឹមត្រូវផងអូខេអញ្ចឹងខ្ញុំគិតថាពួកយើងគួរតែត្រឡប់ទៅអានអត្ថបទនៅឡើងវិញ take note កន្លែងណាដែលសំខាន់ take note ពាក្យ take note ខ្លឹមសារតទៅទៀតត្រឡប់មកឆ្លើយចម្លើយសំណួរនៅកន្លែងនេះអូខេក៏តែសម្រាប់ខ្ញុំគឺខ្ញុំនឹងឲ្យចម្លើយពួកយើងតែម្ដងអញ្ចឹងចម្លើយទី1 ASEAN is an association of 5 Asian nations ចម្លើយគឺ 4 អូខេតាមពិត ASEAN គឺជាសមាគមដែលមានប្រជាជាតិទាំងអស់គឺ10ប្រទេសមិនមែនមានតែ5ប្រទេសទេទី2 ASEAN was set up on the 8th of August 1967 true okay 3 Brunei joined as a 6th member in 1984 ចឹងទី3នេះគឺ true ដូចគ្នាត្រឹមត្រូវដូចគ្នា 4 Vietnam and Cambodia joined in 1997 4តាមពិតវៀតណាមគឺចូលមុនយើងគឺចូលឆ្នាំ97ហើយCambodia គឺចូលនៅក្នុងឆ្នាំ1990អូខេព្រោះខ្មែរយើងឬក៏ Cambodia នឹងចន់ជាសមាជិកចុងក្រោយគេ 5. ASEAN wants to introduce taxes on imports ASEAN កន្លែងនេះគឺចម្លើយគឺ 4 តាមពិតមិនមែន introduce tax ទេនេះ introduce tax មានន័យថាបង្កើនពន្ធឬក៏បង្កើតពន្ធទៅលើផលិតផលផ្សេងៗដែលនាំចូលតែគោលបំណងគេបង្កើតគឺដើម្បី cut tax អូខេ cut tax មានន័យថាកាត់ពន្ធនាំចូលទាំងអស់ដែលទំនិញដែលនាំចូលនៅក្នុងតំបន់អាស៊ានទាំង10ហ្នឹងគឺត្រូវកាត់ពន្ធនាំចូលអូខេចឹងចម្លើយមានតែប៉ុណ្្នឹងទេ Okay and now we go to section C you read the sentence below from 1 to 6 and then join them by using which where and when កន្លែងនេះបងប្អូនត្រូវអានប្រយោគដែលមាននៅខាងក្រោមពី1ដល់6តទៅទៀតគឺដោយសារក្នុងប្រយោគមួយគឺវាមានប្រយោគចាប់ពី1ចាប់ពី2ឡើងទៅចឹងបងប្អូនត្រូវគេឲ្យយើងយក which where ហើយនិង when ចឹង which where និង when នឹងគឺជា relative pronoun ដែលប្រើប្រាស់នៅក្នុង relative clause relative pronoun which គឺប្រើជាមួយនឹងវត្ថុបញ្ជាក់ឲ្យវត្ថុ where គឺសម្រាប់បញ្ជាក់ឲ្យទីកន្លែងហើយនិង when គឺសម្រាប់បញ្ជាក់អំពីពេលវេលាក៏ប៉ុន្តែខ្ញុំមិនបានបញ្យល់ពួកយើងថាស្អីទៅជា relative pronoun ហើយស្អីទៅជា relative clause ឲ្យបានច្បាស់លាស់ទេនៅកន្លែងនេះគឺខ្ញុំសូមឲ្យចម្លើយតែម្ដងហើយបន្តមកទៀតអ្នកគ្នាត្រូវទៅរៀនទៅឆែកមើលវីដេអូរបស់ខ្ញុំឬក៏វីដេអូអ្នកផ្សេងទៀតដែលយើងអាចរកបានតាក់ទងនឹង which whereហើយនឹង when នឹងអូខេហើយយើងមកមើលចម្លើយទាំងអស់គ្នា Number 1 ASEAN was first set up in Bangkok in 1967
មួយប្រយោគហើយ Prince Sihanouk was responsible for development in Cambodia at that time មួយប្រយោគទៀតអញ្ចឹងប្រយោគនេះគឺយើងប្រើស្អីគេដើម្បីយកប្រយោគពីរនឹងមកចូលគ្នាឲ្យខ្លាយទៅជាប្រយោគតែមួយគឺយើងប្រើ when អូខេពេលវេលានេះបញ្ជាក់គេថា ASEAN ត្រូវបានបង្កើតឡើងជាលើកដំបូងនៅក្នុងទីក្រុងបាងកកនៅឆ្នាំ 1967 តែកាលនោះអូខេ when ដែលកាលនោះស្ដេចសីហនុកគឺជាអ្នកដែលដឹកនាំឬក៏អ្នកដែលទទួលខុសត្រូវចំពោះការអភិវឌ្ឍប្រទេសកម្ពុជានៅពេលនោះ at that time អញ្ចឹងកន្លែងនេះយើងប្រើ when យើងលុបកន្លែងនេះមកហើយយើងដាក់ when អូខេនៅចន្លោះនេះដោយវាមានដាក់ជា comma ឬក៏ស្អីទេដាក់sorry គឺយើងមានដាក់ comma អូខេយើងមានដាក់ comma in 1967 comma មកហើយយើងដាក់ when Prince Sihanouk ចឹងមក 2 ASEAN is an association of countries that joined the association between 1967 and 1999 ចឹងយើងដាក់ស្អីគេកន្លែងនេះ ASEAN is an association of 10 countries which joined the association between 1967 and 1999 តើកន្លែងនេះគឺវាទាក់ទងទៅនឹងប្រទេសទាក់ទងទៅនឹងសមាគមវាជាឈ្មោះអញ្ចឹងគឺជាយើងត្រូវប្រើ which អូខេប្រើ whichបន្តមកទៀត the richest country in ASEAN is Brunei that joined the association in 1984 យើងដាក់មក the richest country in ASEAN is Brunei which joined the association in 1984 okay 4. Hanoi is the capital of Vietnam. Cambodia's membership was accepted after long negotiations there. Hanoi is the capital of Vietnam, where Cambodia membership was accepted after long negotiations there. ហេតុអីបានយើងដាក់ where នៅកន្លែងនេះដោយសារសមាជិកភាពកម្ពុជាយើងគឺត្រូវបានគេទទួលស្គាល់មិនមែនទទួលស្គាល់នៅខ្មែរទេគឺទទួលស្គាល់នៅប្រទេសវៀតណាមអូខេអញ្ចឹងគឺយើងថាជាទីកន្លែង where អូខេ where ទីក្រុងហាណូយជាទីក្រុងវៀតណាមហាណូយគឺជារដ្ឋធានីរបស់ប្រទេសវៀតណាមហើយទីកន្លែងនឹងឯងគឺជាទីកន្លែងដែលសមាជិកភាពកម្ពុជាត្រូវបានគេទទួលស្គាល់ក្រោយពីការចរចាអរិយពេលជាយូរមកអូខេមានន័យចឹង 5. In 1992, a free market area was set up. At that time, Cambodia was since a member of ASEAN. ចឹងនៅឆ្នាំ1992តំបន់ទីផ្សារសេរីត្រូវបានបង្កើតឡើងហើយនៅពេលហ្នឹងកម្ពុជាមិនមែនជាសមាជិកសមាគមនេះទេចឹងយើងដាក់យ៉ាងម៉េច In 1992, a free market area was set up. ASEAN តាមគាត់ទៅព្រោះគាត់ជារដ្ឋមន្ត្រីហើយគាត់អានខុសទៀតគឺចាប់ហើយ Number 6 ចុងក្រោយគេ There are two parts of Malaysia to the east. They are called Sarawak and Sabah. Sabah is the north of Brunei. There is the famous mountains in Sabah. ចឹងអរគ្នាដាក់មក There are two parts of Malaysia to the east which are called Sarawak and Sabah យើងប្រើ which អូខេលុបទេចេញហើយយើងដាក់ which មក which are called Sarawak and Sabah គេបានមួយហើយ Sabah is to the north of Brunei where there is a famous which Sabah is the north of is to the north of Brunei which there is a famous mountain in Sabah បាទចឹងមេរៀនចំពោះទី1ជំវិញតំបន់អាស៊ីអាគ្នេយ៍ around Southeast Asia ហើយនឹង Unit 1 សមាគមអាស៊ាន ASEAN គឺយើងចាប់តែប៉ុណ្ណេះហើយយើងនឹងទៅរៀនមេរៀនបន្តទៀតនៅពេលក្រោយអូខេ thank you